លទៅវិញបងគុនគីលកីឡាករឯងម៉ាទ្រីវីម៉ាទ្រីអាប៉ាសៀបងគុនគីលបងគុនគីលក្រុមទូស្រីអូនគុនទៅវិញបាទតាមទៅបងហើយណាគាត់មកជើងទីបាទប៉ាសៀលោកលោកប៉ាចៃមកជើងទៀតបាទលេងមកវិញយោយយោយតបមកជើងតបមកជើងទី2ចំណាត់ក្រោយបាទបាទសំរេចមកតាន់ចិត្តអ្វីគួរមកផ្ដោតឲ្យទេតបមកជើងទី5សៀវតបមកជើងទី5សៀវបាទបានចូលមកឲ្យស្រួលមកបាន
មែនអ្នកលេងផ្ទះជើងមែនណាសូមសម្លេងហូរជូនមើលចាំមួយបាទអ្នកលេងបាទចូលមកបងអើយបាទតត់ចាំកន្លែងចាំចលេងផងកន្លែងបង